បាទសូមជម្រាបសួរបងប្អូនបាទអថ្ងៃនេះខ្ញុំបាទមានឡានមួយគ្រឿងទៀតហើយបាទមកបង្ហាញជូនបងប្អូនបាទគឺប្រភេទ Highlander 01 Limited Full Option ប៉ុង2បាទឡានអត់មានហ្គាសទេណាឡានអត់មានហ្គាសទេបាទជាប្រភេទឡានស្អាតពណ៌ខ្មៅណាបាទបងប្អូនដែលមានថវិកាតិចតួចបាទដែលបាទគិតថាចង់ជិះ Highlander ប៉ុន្តែយើងគ្មានលទ្ធភាពទិញថ្លៃណាបាទយើងមានថវិកាតិចតួចអាចជិះបានពណ៌ខ្មៅណាពណ៌ខ្មៅផ្លាកលេខភ្នំពេញបាទផ្លាកលេខភ្នំពេញហើយចំពោះការតបតែងអីគឺមានកង់យ៉ាន់អីហើយមកកំ ple ហើយហើយបាទមានក្រូមេអីមកឈុតតែម្ដងណាបាទប៉ុង2ណាបងប្អូនប៉ុង2 01បាទ limited full option បើកតបលបាទឡានអត់មានហ្គាសទេបាទឡានអត់មានហ្គាសទេជាប្រភេទឡានស្អាតបាទអញ្ចឹងកង់អីយើងមើលទៅកង់នៅសភាពប៉ុណ្ណឹងបាទកង់នៅសភាពប៉ុណ្ណឹងហើយយ៉ាន់អីគេលេងហើយយ៉ាន់ផ្កាយហើយស្រេចហើយណាបាទចំពោះឯកសារគឺគ្រប់ចំនួនតែម្ដងណាបងប្អូនណាបាទឯកសារគឺគ្រប់ចំនួនតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចទាក់ទងមកបានតាមរយៈលេខទូរស័ព្ទដែលនៅពីខាងក្រោមបាទបើសិនជាអត់មានលេខទូរស័ព្ទទេបើនៃថាឡានហ្នឹងបានលក់ហើយបាទបញ្ជាក់ជូនបងប្អូនថាឡាននេះគឺនៅក្នុងទីរមខេតបាត់ដំបងបាទចំពោះចង្កៀងគឺចង្កៀងកុចណាបងប្អូនណាចង្កៀងកុចគេបានផ្លាស់ប្ដូរដូចជាស្រេចហើយបាទបាទ Highlander Limited ណាបាទតម្លៃធូរថ្លៃទេបាទបើសិនជាពោសពួកអីក៏វាមិនតម្លៃប៉ុណ្ណឹងដែរណាបងប្អូនណាបាទក៏វាមិនតម្លៃប៉ុណ្ណឹងដែរបាទអញ្ចឹងយើងមើលទៅបាទទឹកថ្នាំទឹកអីគឺអត់មានកន្លែងតោះទេណាបងប្អូនបាទឡានស្អាតបងប្អូនឡានស្អាតឡានអត់បុកអត់ប៉ះកញ្ចក់អីស៊ីនមួយជុំណាបាទកញ្ចក់គឺស៊ីនមួយជុំតែម្ដងបាទកញ្ចក់ស៊ីនមួយជុំរបស់ឡានហ្នឹងទាំងអស់តែម្ដងបាទឡាននេះគឺនៅក្នុងខេតតែម្ដងណាបងប្អូនបាទឡានណាក្នុងខេតហើយចំពោះជាគៀងមុខជាគៀងក្រោយអីគឺមិនមានការបែកបាក់អីទេបាទហើយបងប្អូនមើលទៅទឹកថ្នាំគឺភ្លឹងណាទឹកថ្នាំគឺភ្លឹងបាទថ្នាំភ្លឹងតែម្ដងបាទបាទអញ្ចឹងឲ្យបងប្អូនមើលទៅបាទមើលតាមមកពីខាងក្រៅគឺស្រស់ស្អាតមែនទែនណាបាទពណ៌ខ្មៅបាទពណ៌ខ្មៅគឺបាទយើងជិះមកគឺមានអំណាចបាទមានអំណាចតែម្ដងណា limited ណាបងប្អូនដែលស្រឡាញ់ Highlander limited full option បាទ01ណាបាទប៉ុង2បាទបាទវិលកង់ទាំង4តែម្ដងបាទមិនបារម្ភភ័យខ្លាចចប់ផុងទេបាទបាទព្រោះវាដំណើរការទាំងកង់ទាំង4ទាំងមុខទាំងក្រោយនេះគឺវាវិលទាំងអស់បាទប្រឹងទាំងអស់បាទបាទឥឡូវបងប្អូនមើលតាមទឹកថ្នាំអីយើងថតតិចតិចនេះដោយសារតែខ្ញុំថតចិត្តផ្លូវហើយណាមួយវាចង្អៀតផងណាបាទសូមអធិស្ឋានបើសិនជាច្បាស់មិនច្បាស់អីក៏សូមអធិស្ឋានបាទបងប្អូនណាបាទបាទបង្ហាញជូនប៉ុណ្ណឹងបាទឥឡូវយើងចូលបាទយើងចូលទៅមើលផ្នែកខាងក្នុងបាទឥឡូវយើងមើលពីចម្ងាយមើលតិចមើលបាទស្អាតស្អាតណាបាទឥឡូវយើងចូលមកដល់ផ្នែកខាងក្នុងនៃឡានតិចបាទបាទនេះផ្នែកខាងក្នុងណាខាងក្នុងគឺប្រភេទពូកស្បែកបាទពូកស្បែកហើយគេបានស្រោបពីខាងក្រៅមកជាន់ទៀតបាទស្រោបពីខាងក្រៅមកជាន់ទៀតបាទហើយបាទប្រភេទ limited គឺវាអញ្ចឹងគេបានដំឡើងមកញ៉េថាច់ហើយបាទតាប់ឡូអីគឺស្អាតណាមិនមានការប្រេះបាទមិនមានការខូចខាតអីទេបាទដំបូលបើកណាបងប្អូនណាបាទដំបូលបើកកាលណាតា full option ហើយគឺដំបូលបើកហើយបាទដំបូលបើកខាងក្នុងអីគឺបាទគួរសមដែរខាងក្នុងអីគឺគួរសមដែរបាទហើយយើងមើលទៅបាទអញ្ចឹងគឺប្រភេទ limited គឺវាមានបាស់ JBL បាទបាស់ JBL ហើយនេះក្រូមេណាក្រូមេហើយតាមនេះអីជាងស្បែកអីអស់ហើយបាទ
យើងមើលទៅគឺបាទតាមក្លុកកលៀតអីគឺតិចទ្វាជាអីគឺស្អាតបាទស្អាតមិនមានការស្រើបមិនមានការនេះទៅឡានអត់បុកណាឡានអត់បុកបាទតាជួបបងប្អូនហើយចំពោះកូនបាទកូនវាគឺមកជុំតែម្ដងណាកូនបាទហើយយើងមើលតាមនេះអីគឺស្អាតណាបាទស្អាតមើលឃើញទេអត់មានការប៉ះពីកេតគីអីទេបាទកេតគីអីទេបាទបាទឥឡូវយើងមកមើលទ្វាខាងក្រោយមួយទៀតបាទបាទទ្វាខាងក្រោយនេះអីក៏មានកូដរបស់វាដែរនេះកូដរបស់វានៅច្បាស់ច្បាស់តែម្ដងណាមិនមានការរលុបឬក៏ផ្លាស់ប្ដូរទេបាទហើយយើងមើលទៅគឺបាទស្អាតណាស្អាតបាទតាមជាងទ្វានីមួយនីមួយអីយើងមើលទៅគឺសភាពនៅសមរម្យណាបាទសភាពនៅសមរម្យគឺយើងអាចទទួលយកបានណាគឺយើងអាចទទួលយកបានតាមតកតាមអីនេះបងប្អូនឃើញកូដរបស់វានៅទេបាទមិនមានការរលុបទេហើយក៏មិនមានការធ្វើទឹកថ្នាំថ្មីនៅផ្នែកខាងក្នុងនេះដែរបាទប្រភេទ limited ស្បែកស៊ីនវាអញ្ចឹងណាអោចអោចអញ្ចឹងបាទអោចអោចផោងផោងអញ្ចឹងអញ្ចឹងយើងជីកទៅវាក្តៅខ្នងទេប៉ុន្តែអានេះគាត់ដាក់ស្រោបពីខាងក្រៅមួយជាន់ទៀតដើម្បីការពារពូកឲ្យនៅសភាពស្រស់ស្អាតបាទបាទខាងក្នុងគឺដូចជាអត់មានកន្លែងតោះខុសច្រើនទេណាបងប្អូនណាដូចជាសំរុំបាទសំរុំបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទមានចំណាប់អារម្មណ៍ចង់បានប្រភេទឡាន Highlander បើកដំបូល limited បាទអាចទាក់ទងមកបានណាអាចទាក់ទងមកបានតាមរយៈលេខទូរស័ព្ទនៅទីខាងក្រោមបើសិនជាអត់មានលេខទូរស័ព្ទទេបើនៃថាឡាននឹងលក់ហើយបាទបញ្ជាក់ជូនបងប្អូនថាឡាននេះគឺនៅក្នុងខេត្តបាត់ដំបងតែម្ដងបាទឥឡូវយើងចូលមកដល់ផ្នែកខាងក្រោយនៃឡានបាទផ្នែកខាងក្រោយនៃឡានបាទចំពោះដំបូលក្រោយនេះក៏នៅស៊ីនរបស់វាដែរឃើញទេបាទតែមកវានៅមកជុំតែម្ដងហើយយើងស្ទេបមើលតាមនេះអីគឺមិនមានការបកប៉ះទេបាទនៅចុចទៅនៅតុនឡើយទេណាបាទបាទហើយចំពោះការផ្នែកខាងក្រោយនេះបាទផ្នែកខាងក្រោយនេះអីគឺស្អាតបាទស្អាតមិនមានការកេតបាទមិនមានការឆ្កូតអីគេបាទជាប្រភេទឡានដែលមិនដឹកអីវ៉ាន់ច្រើនបាទមិនដឹកអីវ៉ាន់ច្រើនបាទឥឡូវយើងមកមើលតំណបាទយើងមកមើលតំណបាទតិចណាបងប្អូនណាបាទឥឡូវយើងមើលនេះសិនបាទតាមតិចតាមអីនេះអត់មានស្រាវមានអីទេបាទឃើញទេបាទភ្លីអីគេនៅទាំងអស់នេះបាទឃើញទេភ្លីអីគេនៅទាំងអស់ណាបាទភ្លីអីគេនៅទាំងអស់បាទយើងមើលទៅគឺស្អាតតាមនេះអីគឺអត់មានការស្រាវទេបាទ01ណាបងប្អូនណាបាទ01ពណ៌ខ្មៅបាទតម្លៃរៀងធូរថ្លៃដែរតោះឥឡូវយើងចូលមកមើលតំណបាទតិចបាទបាទតំណបាទខាងក្រោយណាបងប្អូនណាតំណបាទខាងក្រោយបាទតំណបាទនេះគឺស៊ីនណាมันមានការបិទថ្មីទេបាទមានការបិទថ្មីទេបងប្អូនមើលទៅបាទហើយក៏អត់មានសឹកអីណារិចរិលអីបាយបាក់អីច្រើនដែរបាទហើយយើងមើលតាមនេះតាមអីគឺមានកៅស៊ីនអីគេនៅទាំងអស់ណាកៅស៊ីនអីគេនៅទាំងអស់នេះបាទកៅស៊ីនអីគេនៅទាំងអស់ហើយយើងមើលតាមនេះអីឃើញទេបាទកៅស៊ីនគេនៅមកភ្លឹងតែម្ដងណាភ្លឹងតែម្ដងបាទដោយបងប្អូនបានឃើញហើយគឺនៅសភាពប៉ុណ្ណឹងណានៅសភាពប៉ុណ្ណឹងហើយតំណបាទនេះអីមើលបងប្អូនឃើញហើយអានេះក៏ស៊ីនដែរណាបាទស៊ីនដែរមើលឃើញទេគឺនៅរូបរាងវាភ្លីរបស់វានៅបាទគ្រប់លក្ខណៈទាំងអស់มันមានការបែកបាក់ឬខូចខានកន្លែងណាទេបាទមានដីមានអីទៅជួចបាទគាត់អត់ម្ចាស់គាត់អត់ទាន់បានលាងអញ្ចឹងណាបាទឥឡូវយើងមើលប៉ុណ្ណឹងយើងចូលទៅមើលផ្នែកខាងឆ្វេងម្ដងបាទដើរទៅមើលផ្នែកខាងឆ្វេងតិចបាទបាទផ្នែកខាងឆ្វេងនេះក៏នៅមានកូដរបស់វាដែរនេះកូដរបស់វាឃើញទេបាទអញ្ចឹងគឺខ្ញុំបង្ហាញហើយគឺខ្ញុំមានផុសតាងសម្រាប់ឲ្យបងប្អូនមើលបាទមិនមែនចេះតែថាទេបាទមិនមែនចេះតែថាទេណាបាទហើយនេះអីវានេះកូដរបស់វានៅទាំងអស់បាទដូចគ្នានិយាយទៅដូចគ្នាយើងយកទៅផ្ទៀងទៅគឺដូចគ្នាទាំងអស់ណាមិនមានការខុសទេបាទមិនមានការខុស
កាលណាខុសគឺដូរបាទបើសិនជារលុបបើន័យថាឡានហ្នឹងអាចគេធ្លាប់ធ្វើបាទធ្លាប់ធ្វើចំណុចហ្នឹងអីចឹងទៅតែឯងចុចបើក្អីចុចមកខាងហ្នឹងចុចមកខាងកងសុវត្ថិភាព4គ្រាប់ហើយតាមនេះអីគឺស្អាតណាស់ស្អាតបាទមិនមានការស្រាវទៅដូរបាទបាទតាមតិចធ្វើអីក៏នៅសភាពស្អាតដែរបាទនេះហើយអានេះតែរបស់វាអីនៅមានដែរខាងតកុងណាធ្វើខាងតកុងណាហើយចុចតាមនេះអីក៏នៅសភាពទុនដូចគ្នាទាំងអស់បាទហើយនេះឆ្នាំផលិតរបស់វាគឺខែ2ឆ្នាំ2001ណាបាទខែ2ឆ្នាំ2001អញ្ចឹងវាពេញឆ្នាំរបស់គេហើយបាទតោះឥឡូវយើងចូលទៅមើលផ្នែកមុខម្ដងផ្នែកប្លុកម៉ាស៊ីនណាផ្នែកប្លុកម៉ាស៊ីនអូជាងមុខកញ្ចក់មុខបងប្អូនកញ្ចក់មុខក៏ស៊ីនដែរនេះវាវាយអសោះ Toyota ដែរណាអញ្ចឹងមិនន័យថាកញ្ចក់មុខក៏មិនធ្លាប់បែកដែរក៏មិនធ្លាប់បែកដែរបាទបាទឥឡូវយើងចូលមកមើលផ្នែកប្លុកម៉ាស៊ីនបន្តិចណាបាទនេះកូដមុខនេះក៏នៅមានកូដរបស់វាដែរតបូលមុខណាបាទហើយយើងចុចមើលតាមនេះអីនៅទុនទេអត់មានជុលអីតិចតួចអីក៏មានដែរកាលណាប៉ះមុខគេវាប៉ះហ្នឹងមុនគេតែម្ដងជិះមិនថត់ទេដបូលមុខហ្នឹងគឺវានៅមុខទៅត្រូវតែប៉ះមុនបណ្ដោយបាទអញ្ចឹងយើងស្ទាបមើលទៅគឺនៅទុនបាទទុនហើយឆ្នាំនេះនេះនេះបើវានេះនេះហែឆ្នាំ2001បាទដបូលស៊ីនតែម្ដងបាទហើយយើងមើលផ្នែកមុខអីបាទនៅច្បាស់បាទលេខអីបាទកែងនេះគឺយើងមើលទៅបាទអានេះយើងថតយឺតឲ្យបងប្អូនមើលណាបាទហ្នឹងគឺកែងនឹងធ្នឹមនឹងមករហូតអត់មានលមូលសាច់លមូលអីទេបាទឡានតប៉ះមុខអញ្ចឹងគេធ្វើធ្នឹមថ្មីបើថាគេអត់ដូរធ្នឹមវាឃើញសាច់លមូលណាឃើញសាច់លមូលបាទនេះស្គាល់នេះក៏នៅមានតែមរបស់វាដែរហើយក្បាលបូមអីយើងមើលទៅបាទអត់ស្រាវអត់អីទេណាបាទបាទក្បាលបូមខាងនេះអីក៏អញ្ចឹងដែរបាទយើងមើលក្លុកកលៀតអីគឺបាទអត់អុកប៉ះទេឡាននេះហ៎បាទម៉ាស៊ីនប្រអប់លេខស៊ីនណាបងប្អូនណាបាទម៉ាស៊ីនប្រអប់លេខជាន់ឆ្ងាញ់ណាបងប្អូនបាទជាន់មកឆ្ងាញ់បាទឡានស្អាតណាឡានស្អាតគួរសមរម្យបងប្អូនសមរម្យបាទបើសិនជាមានចំណាប់អារម្មណ៍ក៏ទំនាក់ទំនងមកបាទបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍អាចទៅមកបានតាមរយៈលេខទូរស័ព្ទនៅពីខាងក្រោមណាបើសិនជាអត់មានលេខទូរស័ព្ទទេបាទនៃថាឡានហ្នឹងលក់ហើយបច្ចុប្បន្នជូនបងប្អូនថាឡាននេះគឺនៅក្នុងខេត្តបាត់ដំបងតម្លៃចុះបានតិចតួចបាទអញ្ចឹងជាចុងក្រោយសូមជូនពរបងប្អូនរស់ស្រីឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅកាន់ទីណាសូមឲ្យទទួលបានតែសុខភាពគ្រប់ទីកន្លែងពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមអរគុណ។